បងជនមហាជនទាំងអស់ថ្ងៃនេះខ្ញុំមានព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់ផ្លែត្រសក់ជួយការពារក្លិនមាត់នឹងគឺមិនល្អចាស់បើសិនពុកម៉ែបងប្អូនមានបញ្ហាដូចជាក្លិនមាត់មិនល្អឬមកក្លិនមាត់ស្អុយហ្នឹងគឺយើងសាកល្បងនៅផ្លែត្រសក់អាចជួយការពារក្លិនមាត់បានយ៉ាងល្អ 100% តែម្ដងមូលហេតុសំខាន់ដែលធ្វើឲ្យមានក្លិនដកចាក់ដកដង្ហើមអាក្រក់ដោយសារតែមានកម្ដៅខ្លាំងនៅក្នុងក្រពះដូច្នេះការញ៉ាំផ្លែត្រសក់ដែលជាបន្លែពោពេញទៅដោយជាតិទឹកឲ្យបានទៀងទាត់នោះអាចជួយកាត់បន្ថយរលាកកម្ដៅនៅក្នុងក្រពះបានបន្ថែមលើពីនេះទៅទៀតអ្នកក៏អាចធ្វើឲ្យដង្ហើមរបស់អ្នកនឹងគឺស្រស់ថ្លាបានផងដែរដោយការកាត់ចំណិតត្រសក់នៅលើមាត់ចាគឺយើងធ្វើការដាក់ចំណិតត្រសក់នៅលើមាត់និងប្រើអណ្ដាតរបស់អ្នកជួយតុបក្នុងរយៈពេល15ទៅ20វិនាទីចាគឺយើងគ្រាន់តែយើងចិតសក់យើងជាចំណិតហើយយើងយកទៅដាក់ចំណិតសក់ហ្នឹងនៅលើមាត់របស់យើងនឹងប្រើអណ្ដាតជួយតុបចាហើយបន្តមកយើងទុកវាចោលរយៈពេល15ទៅ20វិនាទីចាចាំយើងយកចេញទៅធ្វើបែបនេះនឹងជួយសម្លាប់បាក់តេរីដែលបណ្ដាលឲ្យមានក្លិនមិនល្អនឹងធ្វើឲ្យមាត់របស់លោកអ្នកហ្នឹងគឺស្រស់ថ្លានិងរស់រវើកផងដែរចាស់មានភាពងាយស្រួលមែនទែនតែម្ដងសម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាក្លិនមាត់ដូចជាមិនល្អអាក្រក់អីហ្នឹងចាស់គឺយើងសាកយកទៅសក់យកទៅញ៉ាំចាស់ញ៉ាំទៅសក់ហ្នឹងព្រោះអីទៅសក់យើងគឺវាពោពេញទៅដោយជាតិទឹកយើងញ៉ាំវាបានទៀងទាត់វាអាចជួយកាត់បន្ថយការរលាកកម្ដៅនៅក្នុងក្រពះរបស់យើងដោយសារយើងមានកម្ដៅក្នុងក្រពះហ្នឹងទើបអាចធ្វើឲ្យយើងមាត់របស់យើងហ្នឹងគឺមានក្លិនស្អុយចាស់យើងដែរចាប់អារម្មណ៍តែក្លិនមាត់របស់យើងពេលណាចាស់គឺថ្ងៃណាស្អុយស្អុយថ្ងៃណាអត់ស្អុយគឺអត់ស្អុយដោយសារក្រពះរបស់យើងវាម្ដងតិចម្ដងក្ដៅចាស់វាក្តៅដោយសារកម្ដៅព្រះអាទិត្យអីនឹងឯងចាហេតុនេះហើយគឺយើងត្រូវញ៉ាំទឹកត្រសក់ឲ្យបានច្រើនដើម្បីជួយកាត់បន្ថយនៃក្លិនស្អុយនៅក្នុងមាត់របស់យើងហើយវិធីម្យ៉ាងទៀតគឺយើងអាចចិតត្រសក់ជាចំណិតហើយដាក់នៅលើបបោមាត់និងប្រើអណ្ដាតជួយតុបហើយតុបចោលវាចារយៈពេល15ទៅ20វិនាទីធ្វើបែបនេះនឹងជួយសម្លាប់បាក់តេរីដែលបណ្ដាលឲ្យមានក្លិនមិនល្អចាស់នៅក្នុងមាត់របស់យើងហ្នឹងគឺបានយ៉ាងល្អ 100% ទៀតផងហេតុនេះហើយកុំឲ្យរំលងចាស់បើសិនជាមានបញ្ហាក្លិនមាត់ស្អុយកុំភ្លេចនៅវិធីសាស្ត្រមួយនេះអីសោះចា៎នៅពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា